ជនចូលមកដល់រឿងក្តៅប្រចាំល្ងាចនេះបាទក៏ប្រចាំថ្ងៃនេះដែរមានរឿងក្តៅរហូតដល់ទៅ2បាទល្ងាចមានមួយរឿងបាទថ្ងៃមានមួយរឿងល្ងាចមួយរឿងអញ្ចឹងសូមសហការីបង្ហាញលេខទូរស័ព្ទបន្តិចមកអញ្ចឹងបងប្អូនអាច call ក្នុងកម្មវិធីរបស់យើងដើម្បីបញ្ចេញមតិតាក់ទងជាមួយនឹងរឿងនេះបាទសប្បាយចិត្តឬក៏អត់ទោះអញ្ចឹងបងតោះបាទតាមរយៈ096កេរ6557ប៉ុន្តែឥឡូវកម្មខលរបស់ខ្ញុំជម្រាបជូនព័ត៌មានសិនអញ្ចឹងតាក់តងទៅនឹងបាទកញ្ញាធីសវណ្ណថាដែលបានសរសេរក្នុង Facebook របស់កញ្ញាថានៅបាទរយៈពេល12ម៉ោងសូមឲ្យបងប្រសាទបន្ទឿនឆ្លើយតបបើមិនអញ្ចឹងទេនឹងមានលិការកោះហៅឬមានអីអញ្ចឹងទៅចាំបងប្រុសសានបន្ទឿនក៏ធ្វើការឆ្លើយតបហើយនៅក្នុងឃ្លីបវីដេអូរបស់បងប្រុសសានបន្ទឿនបាទក៏បាននិយាយផងដែរឆ្លើយតបទៅកញ្ញាធីសវណ្ណថាដោយខ្លួនរបស់គាត់នឹងពាក់អាវគណៈបកប្រជាជនកម្ពុជានិងក្បាលរបស់បងប្រុសសានបន្ទឿនហ្នឹងគឺពាក់មួកសង្គ្រោះជាតិចា៎ហើយប្រាប់បងប្អូនប្រជាពលរដ្ឋកុំឲ្យយល់ច្រឡំបាទទាំងក្បាលទាំងខ្លួនហ្នឹងគឺអត់អាចខ្វះមួយណាបានទេណាពេលខ្លះបងប្អូនប្រជាពលរដ្ឋលោកគិតអីផ្សេងណាលោកគិតអីផ្សេងហ្នឹងទៅប៉ុន្តែបើតាមការលើកឡើងរបស់បងប្រសាទមិនធ្វើថាកម្អល់ច្រឡំມັນក្បាលក៏សំខាន់ខ្លួនក៏សំខាន់ដែរបេះដូងក៏សំខាន់ខួរក្បាលក៏សំខាន់ដែរបាទបើសិនខ្វះចំណែកណាមួយច្បាស់ណាស់ពិតជាមនុស្សម្នាក់មិនអាចដំណើរការបានទេចង់តាក់ទងជាមួយនឹងបាទបាទករណីដែលកញ្ញាធីសវណ្ណថាប្តឹងខ្ញុំចាំបាទទី1មានជេមានបរិហាកេនិងបាទមនុស្សឃាតហើយសម្រាប់បងប្រុសសាមន្ទឿនបានតបទៅនឹងបាទ2ចំណុចណាទី1ហ្នឹងតាក់ទងជាមួយនឹងបងប្អូនប្រជាពលរដ្ឋបាទបងប្រុសសាមន្ទឿនក៏លើកថាមិនមែនខ្លួនគាត់ជាអ្នកនិយាយទេពេលនោះគាត់ស្វឹងអញ្ចឹងណាមិនមែនខ្លួនគាត់ជាអ្នកនិយាយទេបាទជា fan របស់គាត់បងគាត់អាន comment របស់ fan របស់គាត់ទេតាក់ទងជាមួយនឹងរឿងហ្នឹងណាសូមសហការីហាញវីដេអូទី1តិចមកអញ្ចឹងទៅបងប្អូនមានលទ្ធភាពទិញឡានខ្លួនឯងជីបងនឹងតកូលអ្នកមានអីចឹងទៅអញ្ចឹងឡាន500របស់បងវិឡារបស់បងបើបងនិយាយទៅមិនពិតបើបងសុំទោសបងស្វឹងទៅបងសុំទោសបងបើបងនិយាយលេងបានប៉ុន្តែបងនិយាយកន្លងមកហ្នឹងបងនិយាយតាមអ្នកលេង Facebook ទេអ្នកលេង Facebook គេថាបងអូនបានឡានបានវិឡាហ្នឹងដោយសារបងអូនចេញពីគណៈបកសង្គ្រោះជាតិមកចូលគណៈបកប្រជាជនប៉ុន្តែបងយោងតាមនិយាយតាម Facebook ទេមិនមែនអារម្មណ៍របស់បងនិយាយទេអញ្ចឹងបើសិនជាគិតថាបងនិយាយទៅវាមិនពិតតើបងសុំទោសបងក៏ឈប់និយាយដែរបើថាប៉ះគេមិនបានមកខ្ជិលនិយាយបណ្ដោយឈប់និយាយហើយបងអូនក៏ឈប់និយាយពីបងទៅហើយបងក៏ឈប់និយាយពីបងអូនទៅប៉ុន្តែបងនិយាយកន្លងមកហ្នឹងបងនិយាយតាមបងឃើញគេខមមិនបងប្អូនដែលអូនឡាយតាំងពីបន្តមានរឿងរ៉ាវជាមួយបងបងយល់តាមពាក្យគេខមមិនទេទៅបងប្អូនមានលទ្ធភាពទិញឡានខ្លួនឯងជីបងប្អូននឹងតកូលអ្នកមានអីចឹងទៅអញ្ចឹងឡាន500របស់បងអូនវិឡារបស់បងអូនបើបងនិយាយទៅមិនពិតបើបងសុំទោសបងស្វឹងទៅបងសុំទោសបងអូនបើបងនិយាយលេងបានប៉ុន្តែបងនិយាយកន្លងមកហ្នឹងបងនិយាយតាមអ្នកលេង Facebook ទេអ្នកលេង Facebook គេថាបងអូនបានឡានបានវិឡាហ្នឹងដោយសារបងអូនចេញពីគណៈបកសង្គ្រោះជាតិមកចូលគណៈបកប្រជាជនប៉ុន្តែបងយោងតាមនិយាយតាម Facebook ទេមិនមែនអារម្មណ៍របស់បងនិយាយទេអញ្ចឹងបើសិនជាគិតថាបងនិយាយទៅវាមិនពិតតើបងសុំទោសបងក៏ឈប់និយាយដែរបើថាប៉ះគេមិនបានមកខ្ជិលនិយាយបណ្ដោយឈប់និយាយហើយបងអូនក៏ឈប់និយាយពីបងទៅហើយបងក៏ឈប់និយាយពីបងអូនទៅប៉ុន្តែបងនិយាយកន្លងមកហ្នឹងបងនិយាយតាមបងឃើញគេខមមិនបងប្អូនដែលអូនឡាយតាំងពីបន្តមានរឿងរ៉ាវជាមួយបងបងយល់តាមពាក្យគេខមមិនទេអញ្ចឹងសម្រាប់ឃ្លីបវីដេអូ1នាទីនេះចិត្ត1នាទីនេះបងប្រុសសានបន្ទឿនលោកបានលើកឡើងថាទាំងឡាន507និងវិឡារបស់កញ្ញាធីសវណ្ណថាបាទបើសិនជាបងប្រុសបាទសានបន្ទឿនគាត់និយាយនេះមិនពិតឲ្យគាត់សុំទោសផងអីសារតែគាត់ស្វឹងហ្នឹងណាបាទគាត់បញ្ជាក់មិញនៅក្នុងបាទ account របស់គាត់ក៏ដូចជាបងប្អូនប្រជាពលរដ្ឋកាត់យកទៅផុសបាទខ្ញុំស្ដាប់ចាស់ដល់ដែរបាទគាត់ថាគាត់ស្វឹងបាទសិនជាមានខុសឆ្គងគាត់សុំទោសបាទតាក់ទងជាមួយនឹងឡាន507បាទ
ដែលកន្លងមកគាត់និយាយហ្នឹងមិនមែនគាត់និយាយខ្លួនឯងទេគឺអ្នកលេង Facebook ទេណាដែលនិយាយថាកញ្ញាធីសវណ្ណថាហ្នឹងមានឡានមានវិឡាបាទដោយសារតែបាទចេញពីគណៈបកសង្គ្រោះជាតិទៅកាន់គណៈបកប្រជាជនកម្ពុជាមិនមែនអារម្មណ៍ពុតរបស់បងប្រុសគាត់និយាយទេបាទហើយបើគាត់គិតថានិយាយទៅបើគិតថាបាទបងសាមធិននិយាយទៅមិនពិតឲ្យគាត់សុំទោសផងអញ្ចឹងបងប្រុសសាមធិនតាក់ទងជាមួយនឹងឡាន507បាទតាក់ទងជាមួយនឹងវិឡាដែលបងប្អូនប្រជាពលរដ្ឋលោកបានលើកឡើងពេលដែលបងប្រុសសាមធិនមកឡាយហ្នឹងគាត់និយាយតាមការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋទេបាទអញ្ចឹងមកតាក់ទងជាមួយនឹងបញ្ហាដែរបាទឃើញថាមានការចូលរួមច្រើនមិនមែនតែកញ្ញាធីសវណ្ណថាទេនៅពេលដែលបងប្រុសសានប៊ុនធឿននិយាយពី LDP ឬក៏និយាយពីបកនេះឬក៏និយាយពីបកនោះប៉ះបុគ្គលនេះប៉ះបុគ្គលនោះឃើញថាអ្នកដែលស្អប់ទៅលើបកនេះបកនោះបុគ្គលនេះបុគ្គលនោះគាត់ប្រឹងថើនណាប្រឹងថែមឲ្យបងប្រុសសាមមន្តធឿននិយាយទៀតទៅបងនិយាយទៀតទៅបងណានិយាយត្រូវចិត្តខ្ញុំណាស់បាទនិយាយទៀតទៅណាពិតជាអញ្ចឹងមែនចុះបងជួយឆ្លើយខមមិនបន្តិចមើលថារឿងនេះពិតឬមិនពិតណាឧទាហរណ៍507វាឡាយ507ឬក៏ពិតឬមិនពិតបងជួយនិយាយមកអូត្រូវចិត្តខ្ញុំខ្លាំងណាស់ប៉ុន្តែនៅពេលដែលបងប្រុសសាមមន្តធឿនមានបញ្ហាអ្វីមួយនោះបាទច្បាស់ប្រកបណាស់គ្រាន់តែម្សិលមិញខ្ញុំរកអ្នកខលមួយដែលចង់ឲ្យមានការសម្របសម្រួលក្រៅតុលាការក៏គ្មានអ្នកណាខលចូលមួយដែរបាទអញ្ចឹងដូចបងប្រុសសានប៊ុនធឿនលោកបានលើកពីដើមអញ្ចឹងអ្នកខមមិនរបស់គាត់ហ្នឹងចូលចិត្តណាគាត់ជេរឲ្យគាត់ឌីលឲ្យគាត់ថាឲ្យអ្នកនេះឲ្យថាអ្នកនោះដល់ពេលមានរឿងប្រាច់អស់លីងស្វាអញ្ចឹងបាទជារឿងមួយក៏លំបាកដែរអញ្ចឹងនេះគឺជាបាទវីដេអូទី1ដែលបងប្រុសសានប៊ុនធឿននិយាយរឿង507និងរឿងវិឡាបាទអញ្ចឹងវីដេអូទី2តាក់ទងជាមួយតំណាងបាទឲ្យពាត់ឡើងខ្ញុំឲ្យចាត់ការខ្ញុំទៅបាទសម្រាប់បងប្រុសសាមប៊ុនធឿនគាត់បានលើកឡើងបែបណាដែរហើយចំណុចទី3ចំណុចទី3ចំណុចទី3ប្អូនថាបងបានជ្រុលនិយាយថាពតឡានខ្ញុំហើយចាត់ការខ្ញុំអានឹងបងសំលេងបងសវឹងហើយបងនិយាយបងទូស្គាល់ថាបងសវឹងបងនិយាយទៅអញ្ចឹងបើសិនជាបងនិយាយមិនបានទៅបងក៏ឈប់និយាយទៅបើថាបងនិយាយប៉ុណ្ណឹងមិនបានក៏បងឈប់និយាយទៅធ្វើម៉េចវាតើបងនិយាយបានបងឈប់និយាយហើយតើរឿងរបស់ប្អូនធ្វើម៉េចធ្វើទៅហើយកុំប៉ះពាល់បងរឿងរបស់ប្អូនរឿងរបស់ប្អូនរស់នៅរបៀបម៉េចជារឿងរបស់ប្អូននៅហើយរឿងរបស់បងគឺជារឿងរបស់បងយើងឈប់និយាយរកគ្នាពីថ្ងៃនឹងតទៅក៏បានដែរជារឿងរបស់ប្អូនប្អូនរស់របៀបម៉េចរស់ទៅប្អូនចង់ដកពាក្យប៉ណ្ដឹងក៏ដកទៅប្អូនចង់ដាក់បន្តទៀតក៏ដាក់ទៅបងខ្វល់ទេគន្តែឲ្យបងសុំទោសសរសេរជាលិខិតអសរបងអត់ធ្វើទេបងនិយាយប៉ុណ្ណឹងចុះហើយចំណុចទី3ចំណុចទី3ចំណុចទី3ប្អូនថាបងបានជ្រុលនិយាយថាពតឡានខ្ញុំឲ្យចាត់ការខ្ញុំអានឹងបងសំលេងបងសវឹងហើយបងនិយាយបងទូស្គាល់ថាបងសវឹងបងនិយាយទៅអញ្ចឹងបើសិនជាបងនិយាយមិនបានទៅបងក៏ឈប់និយាយទៅបើថាបងនិយាយប៉ុណ្ណឹងមិនបានក៏បងឈប់និយាយទៅធ្វើម៉េចវាដល់បងនិយាយមិនបានបងឈប់និយាយហើយទៅរឿងរបស់ប្អូនធ្វើម៉េចធ្វើទៅហើយកុំប៉ះពាល់បងរឿងរបស់ប្អូនរឿងរបស់ប្អូនរស់នៅរបៀបម៉េចជារឿងរបស់ប្អូននៅហើយរឿងរបស់បងគឺជារឿងរបស់បងយើងឈប់និយាយរកគ្នាពីថ្ងៃនឹងតទៅក៏បានដែរជារឿងរបស់ប្អូនប្អូនរស់របៀបម៉េចទៅប្អូនចង់ដកពាក្យប៉ណ្ដឹងក៏ដកទៅ
អូនចង់ដាក់បន្តទៀតក៏ដាក់ទៅបងខ្វល់ទេកន្តែឲ្យបងសុំទោសសរសេរជាលិខិតអសរបងអត់ធ្វើទេបងនិយាយប៉ុណ្្នឹងចុះចឹងតាក់តងជាមួយនឹងរឿងដែលអាបងសានប៊ុនធឿនជ្រុលនិយាយថាពាត់ឡានខ្ញុំហើយចាក់កាខ្ញុំណាបាទជាពាក្យសម្ដីទាំងស្រុងរបស់បាទបាទបងសានប៊ុនធឿនបាទនៅក្នុងឃ្លីបវីដេអូរបស់គាត់អញ្ចឹងគាត់ក៏បាននិយាយថាបាទសម្ដីនេះបាទគាត់ស្វឹងទេបាទគាត់ស្វឹងទេអញ្ចឹងបើបងសានប៊ុនធឿននិយាយមិនបានគាត់ក៏ឈប់និយាយទៅបាទបាទអញ្ចឹងគាត់សុំទោសទៅប៉ុន្តែបើសិនជាឲ្យគាត់សុំទោសជាលិលិះអសោគាត់មិនអាចសុំទោសបានទេបាទចង់ប្រឹងអីប្រឹងទៅអញ្ចឹងជាប្រសាសន៍របស់បងប្រុសសានប៊ុនធឿនហើយឥឡូវនេះបាទខ្ញុំកំពុងតែចាំទទួលទូរស័ព្ទបងប្រជាពលរដ្ឋដែលលោកគ្រប់គ្រងបងប្រុសសានប៊ុនធឿនបាទសូមបង្ហាញម្ដងទៀតមកសក្ការី096ការី6557កុំអោនដូចពាក្យគេថាណាបងប្អូនកុំអោនដូចពាក្យគេថាថាមានរឿងរត់ចោលគ្នាអស់ណាអញ្ចឹងបងប្អូនប្រជាពលរដ្ឋរូបណាដែលគ្រប់គ្រងការពីដែលលោកសានប៊ុនធឿនបាទគាត់ពោលបែបនោះគាត់និយាយបែបនោះបាទបងមានអីអំណះអំណាងការពារខ្លួនទេបាទសូមបងខលចូលមកកុំឲ្យពេលដែលបាទបងប្រសាមន្តធឿនជួបនូវបញ្ហារត់ចោលគាត់អញ្ចឹងហាក់បីដូចជាបាទអត់មានដំណាភាពទេអត់មានដំណាភាពទេបាទចេះតរុញចេះតរុញចេះតរុញអឺអើអឺអើអឺអើអើដល់ពេលមានបញ្ហាប្រាច់តែម្ដងបងប្រុសសានប៊ុនធឿនបាទលោកមិនមែនជាអ្នកមានអីណាទេបាទគាត់បានឡាយហើយបាទគាត់ថាមានតែផ្ទះជួលគេហ្នឹងអត់មានលេខផងហ្នឹងណាឡានហ្នឹងមកឡានមួយបាទជាតិមួយលីអូនេះមានតែលីអូនេះតែរបស់មានតម្លៃរបស់បងសានប៊ុនធឿនមានលីអូបាទថ្លៃដែរព្រោះ10រៀលណាឡានជាតិទូរស័ព្ទបើសិនជាទូរស័ព្ទត្រូវប្រចាំត្រូវលក់បាទមានអីឡាយឲ្យបងប្អូនប្រជាពលរដ្ឋលោកដែលគ្រប់គ្រងបងប្រសាទប៊ុនធឿនទៀតអញ្ចឹងបាទទូរស័ព្ទរបស់ខ្ញុំកំពុងតែរងចាំបាទប្រិយជីវិតដែលគ្រប់គ្រងបងសានប៊ុនធឿនហើយបាទខលចូលមកបាទដើម្បីឲ្យគ្រប់គ្រងបងជាបន្តណាបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋគាត់សប្បាយចិត្តនៅពេលដែលឃើញបាទនៅការដោះស្រាយណាមួយដោយសន្តិវិធីបាទអាចទទួលយកបានទាំងបងប្រសាទប៊ុនធឿនអាចទទួលយកបានទាំងកញ្ញាធីសវណ្ណថាចឹងក៏មានការសួរទៀតណាបងចោះបើសិនជាគាត់សុំទោសចឹងហើយតើអាចដកពាក្យបណ្ដឹងបានឬក៏យ៉ាងម៉េចចឹងហើយបងប្អូនខ្លះទៀតលោកក៏សួរថាបាទមានគេបាទជេមានគេបរិហាគេកញ្ញាធីសវណ្ណថាច្រើនហេតុអីក៏មិនដាក់ពាក្យបណ្ដឹងទៅទៅដាក់ពាក្យបណ្ដឹងអីតើលោកសាមមិនធឿនហ្នឹងសອບលោកសាមមិនធឿនមែនចឹងណាបាទបងប្អូនជាប្រកក៏លើងអញ្ចឹងប៉ុន្តែបើតាមបងប្រុសផែសវណ្ណរិទ្ធវិញលោកបានឲ្យដឹងថាគាត់បានស្រង់ហើយចិត200នាក់ហើយត្រៀមម្នាក់ម្ដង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 ទៅអញ្ចឹងបើសិនជាហើយពីបងប្រុសសាមបន្ទឿនឧទាហរណ៍បងប្រុសសាមបន្ទឿនមានការសម្របសម្រួលដោយសន្តិវិធីអញ្ចឹងបាទអ្នកទី2ខ្ញុំក៏មិនដឹងថាណាដែរណាបាទបងប្រុសសាមបន្ទឿនក៏មានឡានមានអីទៅបាទបើអ្នកខ្លះហ្នឹងបើសិនជាត្រូវកញ្ញាធីសវណ្ណថាប្តឹងដែរបាត់បរិហាគេដែរមិនដឹងថាមានអីសងទេណាបាទអញ្ចឹងតកតងជាមួយនឹងបញ្ហានេះផងដែរបងប្រុសផែសវណ្ណរិទ្ធបានឲ្យធៀនអំដឹងថាបាទគឺការសុំទោសរបស់បងប្រុសសានប៊ុនធឿនបាទហាក់បីដូចជាបាទបើយើងប្រៀបធៀបទៅដូចទៅនឹងបាទលិលិះអសរដែរបើតាមផ្នែករដ្ឋបាលគឺអត់ខុសគ្នាទេស្តៀងគ្នាស្តៀងគ្នាបាទអាចទៅយកបានស្តៀងគ្នាណាបាទទាំងលិលិះអសរទាំងការសុំទោសបាទប៉ុន្តែត្រូវធ្វើតាមកិច្ចការងាររដ្ឋបាលបាទកិច្ចការងារយ៉ាងម៉េចកិច្ចការងារយ៉ាងម៉េចអញ្ចឹងសម្រាប់បងផែសវណ្ណរិទ្ធបានឲ្យធានាដឹងទៀតថាបាទខាងកញ្ញាធីសវណ្ណថាគ្រោងនឹងបាទផ្ញើលិខិតមួយទៅកាន់ក្រសួងព័ត៌មានហើយក្រសួងព័ត៌មានបាទផ្ញើមកកាន់បងប្រុសសានប៊ុនធឿនសានប៊ុនធឿនសញ្ញាទទួលស្គាល់និងកែតម្រូវព័ត៌មានរបស់គាត់តាក់ទងជាមួយនឹងឡាន507តាក់ទងជាមួយនឹងវីឡាដែលមានការចោតប្រកាន់ពីមុនណាណាទាំងប្រិយជំនិនថាបានដោយសារតែការចេញពីប៉នេះចូលប៉នោះបាទសូមឲ្យកែតម្រូវនៅចំណុចនោះមក
បាទកែតម្រូវនឹងចំណុចនោះមកបាទអញ្ចឹងបើសិនជាបងប្រុសសាមន្ទឿនគាត់អូខេគាត់កែតម្រូវចំណុចហើយគាត់សញ្ញាព្រមទទួលគឺបាទចប់រឿងហើយកញ្ញាធីសមន្ថានឹងទៅកាន់សាលាដំបងដើម្បីផ្អាកនៅឬក៏បាទបញ្ចប់ពាក្យបណ្ដឹងតែម្ដងឥឡូវយើងខមមិនតិចបាទងាកមើលខមមិនតិចបងទូចភឿនបាទលោកបានលើកឡើងថាចប់ហ្មងបាទបងប្រុសសានបន្ទឿនថ្ងៃហ្នឹងដូចស្លូតម៉េះបាទស្លូតពីដំបងបាទអត់មានរឿងអញ្ចឹងទេបាទអត់មានរឿងអញ្ចឹងទេប៉ុន្តែយ៉ាងណាក៏ដោយបងខ្ញុំគិតថាយើងជាខ្មែរដូចគ្នាកញ្ញារស្មីណាបាទចង់ឲ្យមានការស្រាយណាមួយដោយសន្តិវិធីបាទអត់ចង់ឲ្យមានបងរបួសសងខាងទេដោយសារបងសានបន្ទឿននឹងគាត់ក៏ជាអ្នកមានបាទប្រជាប្រិយដែរចាការឡាយរបស់បងសានបន្ទឿនម្ដងម្ដងបាទមានអ្នកមើលបាទរាប់រយគេជាពិសេសនៅពេលដែលមានបាទរឿងជាមួយនឹងកញ្ញាធីសវណ្ណថាគាត់ឡាយតែ1ម៉ោងទេមានអ្នកមើលរហូតដល់100គេណោះណាបាទ100គេហើយសម្រាប់កញ្ញាធីសវណ្ណថាវិញក្រាន់តែបាត់ផុសភ្លាមមួយរូបណាបាទមានអ្នកឡាយរាប់គេអ្នកសែអ្នកខមមិនច្រើនអញ្ចឹងអ្នកទាំងពីរសឹកតែជាអ្នកដែលមានបាទថាប្រិយភាពក្នុងសង្គម Facebook ណាអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្លះគាត់ទោះបីជាគាត់គ្រប់គ្រងលោកសានមន្ទឿនឬក៏គ្រប់គ្រងកញ្ញាធីសវណ្ណថាក៏ដោយឬពេលខ្លះលោកគ្រប់គ្រងទាំងពីរបាទជាពិសេសហ្នឹងអ្នកគ្រប់គ្រងទាំងពីរតែម្ដងលោកមិនចង់ឲ្យមានការបាទឆ្លោះទាស់តែងគ្នាទេបើសិនជាអាចបាទសម្រួលគ្នាបានដោយសន្តិវិធីគឺជារឿងល្អដែរចា៎ប៉ុន្តែបន្ទាប់ពីបងប្រសាបន្ទឿនចេញឃ្លីបបាទដែលខ្ញុំមើលប្រហែលជាប្រមាណម៉ោងមុនដែរបាទប្រមាណម៉ោងមុនដែរហើយខ្ញុំក៏មិនដឹងថាឥឡូវនេះបាទបងប្រសាបន្ទឿនគាត់នៅឡាយទៀតឬក៏មិននៅឡាយទេហើយក៏ខ្ញុំកំពុងតែរងចាំបងបងដែលគ្រប់គ្រងបងសាមន្ទឿនខំមកចូលក្នុងកម្មវិធីរបស់យើងអត់ទាន់ឃើញទេបាទអត់ទាន់ឃើញទេបាទមិនដឹងថាគាត់រត់ទៅណាទេអញ្ចឹងកញ្ញាអ្វីខមមិនអ្វីជម្រាបជូនបងប្អូនជាពលរដ្ឋជម្រាបតិចមកចាពីខមមិនបងប៉ាងណាពេជ្រចាគាត់លើកឡើងថាមិនគិតនាំគ្នាស្រ័យរោគដំណោះស្រ័យឲ្យទៅជាពលរដ្ឋក្រីក្រនាំគ្នាន້ອງភីកត់តែរឿងដឹងផ្ដោអប្រយោជន៍ស្រុកខ្មែរយ៉ាប់មកបាទអញ្ចឹងហើយបងបាទអញ្ចឹងហើយបាទអញ្ចឹងហើយបានជាខ្ញុំក៏គ្រប់គ្រងកញ្ញារៀងសីក៏គ្រប់គ្រងឲ្យមានការដោះស្រាយដោយសន្តិវិធីដោយមិនមានការប្តឹងប្រដៅនេះទេបាទអញ្ចឹងបងប្អូនឬក៏ប្រិយមិត្តលោកក៏គ្រប់គ្រងដែរអញ្ចឹងបាទមិញនេះបងសាមបន្ទឿនលោកកលាយដែរបាទលោកបានដាក់ថ្ងៃខែ28ខែ6 2017បាទមកមុនហ្នឹងតែថ្ងៃនេះសានបន្ទឿនចេញទៅកំពង់ស្ពឺទាំងយប់ចិត្តជាកូនប្រុសតាំងចិត្តជាអ្នកបួសរស់បានយូរណែបាទហាក់បីដូចជាកំណាបរបស់បងប្រុសសានបន្ទឿនអញ្ចឹងអញ្ចឹងបើសិនជាមានឃ្លីបវីដេអូនេះហើយបងប្អូនប្រជាពលរដ្ឋលោកដែលគ្រប់គ្រងលោកក៏សប្បាយចិត្តនឹងបាទទាំងសងខាងហ្នឹងសុខស្រួលនេះដែរចា៎ហើយ TNM ក៏សប្បាយចិត្តដែរហើយជំរាបជូនបងប្អូនប្រជាពលរដ្ឋមិនមែនថាខ្ញុំអីអ្នកឆ្កឹះឆ្កៀលអ្នកចាក់រុកអ្នកចាក់ដឹងរឿងគេទេណាបងប្អូនណាបាទកន្លងមកធ្លាប់មកធ្លាប់បញ្ញារៀងស្អីមានបងប្អូនក៏ថាលោករដ្ឋនានឹង TNM តែចេះដឹងអីរឿងរបស់ ABC ហ្នឹងអញ្ចឹងណាបាទចេះដឹងអីរឿងរបស់គេហ្នឹងណាតែខ្ញុំមិនចេះដឹងទេបងប្អូនប្រជាពលរដ្ឋប៉ុន្តែបើសិនជារឿងនោះកំពុងតែផ្ទុះកំពុងតែមានការចាប់អារម្មណ៍ពីប្រិយមិត្ត TNM ក៏សូមយករឿងនោះមកផ្សាយជូនបងប្អូនបន្តទៅប៉ុណ្ណឹងណាបើសិនជាកញ្ញារៀងសីធានអំទៅរៀបចំគម្រោងការឲ្យលោករដ្ឋលោកអីក៏រៀបចំជារឿងទៅបានខំប៉ុន្តែអត់ទេបងប្អូនប្រជាពលរដ្ឋយើងគ្រាន់តែលើកយកនៅបាទព័ត៌មានពិតជូនដល់បងប្អូនទេហើយបាទរយៈពេលនេះគឺអត់ទាន់មានអ្នកខលចូលទេបាទសរសើរមែនបាទខ្ញុំសូមសរសើរចា៎និយាយទៅកូនប្រុសនៅកម្រិតបងបញ្ញាពេជ្រណាកុំឲ្យថាស្ថាប័នតឡាការមានរឿងក្តីបើយើងចាំទៅរឿងក្តីរាប់ម៉ឺនរឿងក្តីចាជាពិសេសរឿងជំងឺក្តីភ្លីជាប្រវត្តិຕົកកប់ចោលជាប្រវត្តិក្រៃក្រដល់ពេលកំឲ្យថារឿងអ្នកវិជាប្រិយភាពក្នុងបណ្ដាញសង្គម Facebook រឿងអ្នកនយោបាយវ័យក្មេងរួមជាមួយនឹងលោកសំធឿនអ្នកសាព័ត៌មានអតីតអ្នកសាព័ត៌មាននេះនោះលើកយកមកដោះស្រាយឆាប់ឆាប់កុំឲ្យបងប្អូនគាត់មើលឃើញនឹងចំណុចហ្នឹងណាថារឿងមកកភ្លុះ
កប់ទុកចោលរាប់ឆ្នាំបាទឥឡូវមានបងប្រុសឡុងសវណ្ណណាលោករៀងថាឲ្យអ្នកគ្រប់គ្រងបងប្រុសសានប៊ុនធឿនបន្តិចហើយអ្នកគ្រប់គ្រងលោកសានប៊ុនធឿនឲ្យតែមានបញ្ហាដឹងតែដាក់មីប្រូចមិនហ៊ានទទួលខុសត្រូវទេបាទអញ្ចឹងបាទប្រិយជំនិតដែលគ្រប់គ្រងបងប្រុសសានប៊ុនធឿនខ្ញុំឃើញ page box បងសានប៊ុនធឿនច្រើនណាចូលដល់ 3-400k ហើយបាទអញ្ចឹងកុំឲ្យបងប្រុសឡុងសវណ្ណគាត់ថាបាទអញ្ចឹងបាទគួរតែធ្វើយ៉ាងណាណាគួរធ្វើយ៉ាងណាអញ្ចឹងសម្រាប់បងប៊ុនបាទបងព្រំបាទមុខ4បាទថាថយមួយជំនាញម្នាក់ទើបល្អបាទពេលខ្លះកញ្ញាបាទរៀងស្អីចំនួនណាមួយបើសិនជាម្នាក់រុលចូលមកជំនាញម្នាក់រុលចូលមកជំនាញបាទខណៈណាមួយវេលាណាមួយច្បាស់ណាស់ច្បាស់ជាមុខអាវុធហ្នឹងបាទប៉ះគ្នាហើយប៉ុន្តែបើថយមួយជំនាញម្នាក់បាទមួយជំនាញម្នាក់គឺជារឿងល្អហើយសម្រាប់បងប្រុសបាទពលកូនម៉ែបាទបើខុសសុំទោសគេទៅបាទនេះគឺចិត្តចិត្តព្រមប្រុសតែម្ដងកុំខុសបាទបើសិនជាយើងខុសសុំទោសទៅបាទកុំខុសរត់បាទខុសត្នេះខុសត្នោះកន្លងមកក៏យើងធ្លាប់ឃើញដែរបាទអ្នកដែរគាត់ប្រព្រឹត្តខុសអញ្ចឹងណាខុសប្រាច់ខុសប្រាច់ប៉ុន្តែបងប្រុសសាមិនធឿនបាទលោកបាទខុសលោកហ៊ានទទួលអញ្ចឹងបើសិនជាបងកំពុងធំណាបាទបងកំពុងធំបាទលើកឡើងផងដែរបាទលើកឡើងផងដែរថាបាទបងសានប៊ុនធឿនបើឈប់ផឹកហើយឈប់និយាយបាទរឿងគេដូចជាបាទមកហ៎បាទខ្ញុំកំពុងតរងចាំស្រាក់តែម្ដងសួស្ដីបងអតុយ168បងអូនឃើញឡាយបងដេតនឹងតែជាបងអត់ថាមិនខ្លាចបាទឥឡូវកម្មវិធីពូឡាយតើបងអតុយ168អូខេអត់ខ្ញុំនឹងណែបាទបាទសូមជម្រាបសួរបងបាទអញ្ចឹងសម្រាប់បងវិញបាទបងមានអារម្មណ៍បែបណាដែរសប្បាយរីករាយឬក៏យ៉ាងម៉េចនៅពេលដែលឃើញបងប្រកាសធានក៏ដូចជាកញ្ញាពីសមាជិកក្រៅនេះដល់សន្តិភាពហ្នឹងសូមបាទសូមសិនបងអូបាទសូមសិនបាទឡូបងលឺបងលឺបងបាទបាទអរគុណបងបងបានដឹងពីប្រធានបទរបស់យើងហើយឬនៅបងបាទបាទឃើញហើយបងបាទអញ្ចឹងសូមបងមានទស្សនៈតកតងជាមួយនឹងរឿងរ៉ាវដែលកើតឡើងបាទកំឡុងប្រហែលថ្ងៃនេះហើយក៏កម្មវិធីរបស់យើងលើកមកផ្សាយជូនប្រិយជីវិតផងដែរអឺបាទបាទខ្ញុំបាទឈ្មោះនេះជំនួនអ្នកនិពន្ធបទចម្រៀងហើយតាមដានคลิปនឹងជំនួយថាមានការបង្កផ្ទាល់ជាទស្សនៈរបស់ខ្ញុំផ្ទាល់ខ្ញុំគិតថាមនុស្សម្នាក់ម្នាក់សុទ្ធតែជាគេហៅថានយោបាយដើម្បីបាយមានន័យថាប្រន់ជាឈ្នន់ឬក៏ជាកូនអុកហើយការប្រើប្រាស់ពាក្យពេចន៍ហ្នឹងតែយើងឃើញហើយទាំងគ្រប់គណៈបាសជាច្រើនសុទ្ធតែប្រើពាក្យក្រុមគ្រីអសលធម៌ដែលជាការបង្កាត់ក៏ដូចជាបំផ្លាញវប្បធម៌អញ្ចឹងខ្ញុំគិតថាការប្រឹងប្រល់អត់ប្រយោជន៍អត់ប្រយោជន៍ទេណាបងណាបាទអត់ប្រយោជន៍ពីព្រោះមនុស្សម្នាក់ម្នាក់មិនបានឃើញធ្វើអីដើម្បីជាសង្គមអញ្ចឹងការដែលជួយសង្គមគឺយើងជួយអីគឺការកសាងសាលាការជួយក្មេងសិស្សសក្តិក្រីក្រដែលគ្នាគំនិតថាសម្ភារៈគ្រូជាបុព្វភពបរិភពឧបករណ៍សិក្សាអានឹងបានគេហៅថាអ្នកស្នេហាជាតិចា៎ទី1ឬចូលស្នេហាជាតិដូឡាពេញដីធ្វើម្រេចពេញផ្ទះទៅជួខ្លួនឯងទៅអ្នកស្នេហាជាតិអញ្ចឹងអ្នកស្នេហាជាតិគឺមិនពីប្រយ័ត្នប្រយែងណាទាំងពាក្យសម្ដីទាំងអាកប្បកិរិយានិងទង្វើរបស់គេគឺធ្វើអ្វីៗគឺដើម្បីសង្គមពាក្យថាសង្គមគឺយើងរស់នៅមិនមែនតែឯងណាគឺជុំវិញគឺជាតិទាំងឯងអញ្ចឹងអ្នកសិក្សានឹងឧត្តមសតិគឺត្រូវតែមានសម្រាប់យើងជាកូនខ្មែរបាទអញ្ចឹងខ្ញុំគិតថាបើខ្លួនខ្ញុំផ្ទាល់ខ្ញុំឃើញថាអត់មានន័យប្រយោជន៍គឺគ្រាន់តែជាបាក់មួយនិងបាក់មួយដែលនិយាយទៅនិយាយមកនិយាយទៅនិយាយមក
បាទតែបានយើងប្រើប្រាស់សម្ដីមិនសមរម្យទាំងបាក់ណាក៏ដោយជាងសកម្មជនឬក៏អ្នកទីឈ្មោះនយោបាយក៏ណាក៏ដោយពេលខមមិនពេលនិយាយឡាយវីដេអូយើងក៏បីយល់គេថាសិល្បៈនៃការនិយាយនិយាយពីអ្នកគេនិយាយមិនអត់និយាយទឹកមួយពីទីអ្នកដល់ដល់អ្នកគេនិយាយមិនគឺគេថានៅម្នាក់ឯងឲ្យប្រយ័ត្នកំណត់នៅជុំមិត្តឲ្យប្រយ័ត្នមាត់ហើយនិយាយបែបវេទិកាឃោសនាគេនិយាយមិនការឡាយវីដេអូមនុស្សរាប់ម៉ឺនរាប់សែនអ្នកប្រទេសក្រៅក៏មើលបានអញ្ចឹងយើងត្រូវប្រើសិល្បវិធីសិល្បៈនៃការនិយាយពេលដែលនិយាយឃោសនាវេទិកាមនុស្សមើលច្រើនពីប្រយ័ត្នប្រយែងចិត្តពាក្យសម្ដីអរិយាបទកែវភ្នែកទឹកមុខគឺសកម្មនៅក្នុងគេហៅថាបរិវារកម្មជុំវិញរបស់យើងហ្នឹងគឺយើងប្រយ័ត្នប្រយែងពីព្រោះពេលដែលយើងចេញសម្ដីមួយម៉ាត់មួយម៉ាត់មកគឺអ្នកដែលអាយដលរបស់យើងអ្នកហ្វេនរបស់យើងគេចាំថាយើងនិយាយនឹងល្អអត់កាលណាយើងនិយាយមិនល្អប្រើពាក្យកោតក្រៀតពាក្យមិនសមរម្យឬក៏ពាក្យអ្វីអ្វីមួយដែលប៉ះពាល់ដល់សិលធម៌វប្បធម៌យើងហ្នឹងគឺក្មេងៗគឺគេគេចឹងគឺវាចាប់យកចឹងខ្ញុំឃើញកម្មវិធីមួយយើងដឹងហើយកម្មវិធីមុនដំបូងគឺវិទ្យុ ABC ហ្នឹងចូលចិត្តប្រើពាក្យក្រោតគ្រាតតាំងពីហ្នឹងមកខ្ញុំអត់ដែលប្រាប់ទៀតទេសម្ប័យគាត់ធ្វើការងារមនុស្សធម៌យ៉ាងណាក៏ដោយខ្ញុំលេងស្ដាប់ទៅតែព្រោះពាក្យថា MC គឺត្រូវតែនិយាយទូទៅគឺទៅប្រយ័ត្នប្រយែងណាពាក្យពេចន៍សម្ដីហ្នឹងគឺអត់មានប្រយោជន៍ដល់សង្គមតែរឿងគាត់ល្អខ្ញុំថាគាត់ល្អផ្សេងទៅពលមានអីអីណាគ្រប់ច្រកច្រកក៏ប៉ុន្តែសម្ដីដែលក្រោតគ្រាតវាប៉ះពាល់ដល់សិលធម៌សង្គមបាទអរគុណបាទអរគុណបាទបាទអញ្ចឹងក៏សូមឲ្យបន្តា Facebook ទាំងអស់អ្នកលេង Facebook ពីចាត់ទាំងពាក្យពេចន៍ទាំងការ Like ទាំងការ Comment បាទដើម្បីឲ្យបាទបងប្រុសបងខាងអ្នកនិពន្ធមែនបងបាទបាទបាទខ្ញុំបានបានប្រមាណបងហើយបងមកដល់ហើយអូបានច្រើនទៅហើយចិត្តចូលប្រហែលជា6 700បងចិត្ត6000ហើយមិនធម្មតាបងមានតែ100ពុកម៉ែចាស់ហើយបាទបងអាចជម្រាបលក្ខណៈរបស់ខ្លួនបានទេបងបាទបងលក្ខណៈបងលក្ខណៈអូលក្ខណៈហងដែរបងបាទហងបាទអរគុណបងបងពូអរគុណបាទគ្រប់លីបាទបាទបាទគ្រប់លីប្រិយមិត្តទាំងអស់សាមណេរជនទាំងអស់បាទអរគុណបងជម្រាបឈ្មោះពេញបានទេបងបងខាងអ្នកនិពន្ធប្រតិកម្មហងមាសអរគុណឈ្មោះលីសិនហួនលីសិនហួនបងណាបាទលីសិនហួនសិនហួនសិនសិនបងមកសិនជាកម្មវិធីយើងអញ្ជើញបងធ្វើជាវាគ្មិនបងព្រមឬមិនព្រមបងអរបាទតែបងទាំងអសសាសហើយនឹងវប្បធម៌សាសនាដូចជានយោបាយអីបាទបងបាទអរគុណបងជម្រាបលាបងអរគុណបាទបាទគ្រប់លាទាំងអស់គ្នាបាទវាគ្មិនបាទអរគុណច្រើនបាទពីកបាទចាបងនិយាយយើងស្ដាប់នៅការលើកឡើងទស្សនៈរបស់គាត់ណាគាត់មានកាន់ជឿខាងណាទេចាគាត់អត់មានកាន់ជឿខាងណាទេគាត់ថាទាំងអស់គ្នាសិតតែធ្វើរឿងតែអត់ប្រយោជន៍ចាគាត់គិតថាគួរតែយកពេលនេះតែធ្វើអ្វីដែរអ្វីដែលយើងធ្វើថាស្នេហាជាតិធ្វើអ្វីដើម្បីជាតិមិញខ្ញុំស្មានថាបងហ៊ួនលោកធ្លាប់បួសបានឬក៏លោកអ្នកតែងកំណាបអីកាប់ខ្លួនអីទៅបានបាទប្រសាសន៍របស់បងហ៊ួនហ្នឹងគឺក្អួនក្អៅប៉ុន្តែបើសួរចុះឡើងចុះឡើងគាត់ថាគាត់បាទអ្នកនិពន្ធប្រចាំហងមាសបាទ6 700បតហើយអញ្ចឹងឃ្លៀខ្លួនរបស់គាត់ចាញ់មកបងប្អូនប្រជាប្រសាទតតែម្ដងចាចាបាទអញ្ចឹងអរគុណមែនតើសម្រាប់បងហ៊ួនបាទឥឡូវខ្ញុំដឹងថាបងហ៊ួនក៏កំពុងតែដាក់តាមទស្សនា TNM TV ដែរហើយពេលណាទំនេរបាទចង់បានបងធ្វើជាវាគ្មិនជូនដល់បងប្អូនប្រជាពលរដ្ឋអ្វីដែលបងចំណេះដឹងរបស់បងណាខ្ញុំជឿជាក់ថា6 700បតមិនធម្មតាទេហើយខ្ញុំនឹងសួរបតណាខ្លះដែលបងធ្វើផ្ទុះនៅព្រឹត្តិការណ៍របស់ហងមាសបាទចាបើតាមនេះខ្ញុំចាំមិញមិនដឹងថាបតផ្ទុះផ្ទុះប៉ុន្តែពុកម៉ែចាស់ហើយចាពុកម៉ែចាស់ហើយនេះធ្លាប់ឃើញហើយបតហ្នឹងចាអញ្ចឹងបងប្អូនអាចដឹងហើយថាពុកម៉ែចាស់ហើយនិពន្ធដល់បងប្រុសមួយរូបកាគាត់ឈ្មោះលីសិនហួតអូមិញបងរួមជាមួយនឹងក្រុមមិញបងគាត់បច្ចៈហ្នឹងពុកម៉ែចាស់ហើយចាបងគាត់និពន្ធចាពុកម៉ែចាស់ហើយបាទក៏អាយដលរបស់ខ្ញុំដែរពុកម៉ែចាស់ហើយដូចខ្ញុំចាំថាដូចបងប្រុសនៅបញ្ចរិតជ្រៀងមកបាទត្រូវទេកញ្ញារាំងសីបាទចាំនេះខ្ញុំមិនចាំតារាលោកណាទេប៉ុន្តែដែលបតហ្នឹងបែបលងលោចានាងខ្ញុំក៏បានស្ដាប់ដែរពុកម៉ែចាស់ហើយហ្នឹងបាទអរគុណ